សូមបងការរំអរលោកលោកស្រីអ្នកនាងកញ្ញាមកជួបនឹងតារាកិត្តិយសវិញម្ដងគឺជួបជាមួយនឹងលោកយឹមយូនចាស់ដែលលោកនឹងសូត្រកំណាព្យមានចំណងជើងថាតបាល់នឹងអង្រែបទពាក្យ7បទចម្រៀងទី2គឺចម្រៀងយីកេចំណងជើងទឹកចិត្តយុវជនលំនាំបទណោភិសារាចម្រៀងមហោរីគឺចំណងជើងល្អលើសបុប្ផាលំនាំបទចិនឈោមុខទូបាទសូមរីករាយទស្សនាស្ដាប់កំសាន្តដូចតទៅ ឥតមានអ្នកណាអើយប្រើប្រាស់វា